ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមយូធូបទាំងអស់ជាទីគោរពរាប់អានបាទមកថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាភ្នាក់ផ្អើលខ្លាំងបាទនិស្សិតខ្មែរហុងភិរិនបង្ហាញសមត្ថភាពអច្ឆរិយៈលើប៉ុស្តិ៍ទូរទស្សន៍ថៃ បេក្ខជនហុងភិរិនបានដែលជានិស្សិតអាហារូបករណ៍ក្នុងប្រទេសថៃនៃសាកលវិទ្យាល័យរាជាផាត់ឆៃយ៉ាភូមបាទហើយកាលពីពេលកន្លងទៅភិរិនបានចូលរួមក្នុងការបង្ហាញសមត្ថភាពពិសេសទាក់ទងទៅនឹងការចងចាំថ្ងៃខែនៅលើប្រទេសតិននៅក្នុងកម្មវិធីដល់ល្បីប្រចាំប្រទេសថៃបាទគឺ ซุปเปอร์มารอยบ่าតែมันตอนเจ็งจีวีดีโอเป็นบ่าเติบแต่ในថ្ងៃទី23ខែសីហាឆ្នាំ2019នេះเติบเจ็งวีดีโอเป็นเปิ้ลได้บ้านมือบ่าเปิ้ลบ้านมือหายปัจจัยมันดามันสะสามมันบ้านในสมรรถภาพดอกกำรอบ่าในลือมนุษย์ตูเติบบ่ามาสมรำลึกพอในท่าตํารวมแต่บ้านโจลร่วม បាទវគ្គផ្នែកប្រត់ចំពោះមុខគណៈកម្មាធិការភិរិនបានឆ្លងកាត់នៅវគ្គធ្វើតេស្តសមត្ថភាពជាច្រើនដំណាក់កាលនិងល្អិតល្អន់បំផុតពីសំណាក់អ្នករៀបចំកម្មវិធីហើយបេក្ខភាពដែលធ្វើបានសម្រេចបាទទៅតាមវិញ្ញាសាទៅគណៈកម្មាធិការឬក៏អ្នករៀបចំកម្មវិធីបាទ ក្នុងកម្មវិធីនោះបាទទាយសន្លឹកបៀតាមលេខរៀងពេលដែលកម្មវិធីតម្រូវការសន្លឹកបៀរហូតដល់52សន្លឹកបាទឲ្យលោកមើលត្រឹមតែប៉ុន្មានាទីតែប៉ុណ្ណោះបាទហើយឲ្យលោកបិទភ្នែកបាទទាយសន្លឹកបៀតាមលេខរៀងលោកបានទាយត្រូវមិនឲ្យខុសសូម្បីតែមួយពាក្យ បាទធ្វើឲ្យគណៈកម្មាធិការព្រមទាំងទស្សនិកជនបាទមានការភ្ញាក់ផ្អើលជាខ្លាំងបាទមិនចង់បញ្ចប់នៃកម្មវិធីលោកបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបាទដល់ម្ដាយរបស់លោកថាម៉ាក់កូនអរគុណគ្រប់យ៉ាងបាទដែលព្យាយាមបីបាច់ថែរក្សាកូនកន្លងមកមិនថាមានឧបសគ្គលំបាកយ៉ាងណានោះទេម៉ែតែងតែថែរក្សាកូនរហូតដល់កូនមានថ្ងៃនេះ អរគុណច្រើនបាទកម្មវិធីថែមទាំងបានប្រគល់សម្ភារៈសិក្សាយ៉ាងច្រើនបាទដើម្បីឲ្យលោកយកទៅប្រគល់ឲ្យសិស្សានុសិស្សថែមទៀតផងបាទគូបញ្ជាក់ផងដែរថាហុងភិរិនជានិស្សិតអាហារូបករណ៍ម្នាក់បាទដែលបានជាប់ជានិស្សិតឆ្នើមប្រចាំដេប៉ាតីម៉ង់វិទ្យាសាស្ត្របាទនឹងនយោបាយផ្នែកការសិក្សាបាទដោយទទួលបានលទ្ធផលល្អ ក្នុងការសិក្សារយៈពេល4ឆ្នាំកន្លងមកដោយទទួលបានលិខិតសរសើរបាទពីនាយកសាលាសកលវិទ្យាល័យរាជាផាត់ឆាយាភូមិបាទផ្ទាល់ផងដែរបាទនេះគឺជាបាននិស្សិតខ្មែរយើងម្នាក់បាទដែលបានសិក្សានៅប្រទេសថៃនោះបាទគឺបានទទួលលទ្ធផលបាទជាសិស្សឆ្នើមបាទប្រចាំនៅសាលាបាទ រាជាផាត់ឆៃយ៉ាភូមិនឹងបាទអរគុណចំពោះការតាមដានទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមមេត្តាជួយ like share បាទនិងចុច subscribe ម្នាក់មួយម្នាក់មួយផងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃពីឆានែល YouTube របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា